W78កន្លែងកំសាន្តកម្រិតពិភពលោកសូមជូនពរអ្នកក្នុងឱកាសបុណ្យណូអែលនិងឆ្នាំថ្មីពីពាន់មួយបួនសូមជូនពរអ្នកឲ្យមានសុខភាពនិងមានភាពកក់ក្តៅក្នុងគ្រួសារសូមមានសុខភាពល្អជោគជ័យនិងសំណាងល្អក្នុងឆ្នាំថ្មីពីពាន់មួយបួនឆ្នាំច្រើនជាមួយ W78កន្លែងកំសាន្តកម្រិតពិភពលោកទទួលបានរង្វាន់រៀងរាល់ថ្ងៃនិងរៀងរាល់សប្តាហ៍លេងនឹងឈ្នះឥឡូវនេះ